ចឹងខ្ញុំបន្ថែមគោលលំហាត់មួយទៀតដែល error exception ដែរតែមានជាមួយនឹង try catch ហើយនឹង throw OK អញ្ចឹងមែនតើទៅការសរសេររបស់យើងវាអត់ខុសទេតែអ្វីដែលខុសហ្នឹងគឺវាមានន័យថាចំណុចខ្លះវាអាច prevent ទុកគឺថាយើងវាមិនវាអាចជួបនឹងករណី error អញ្ចឹងឧទាហរណ៍ថាខ្ញុំមាន file មួយ OK file reader មួយអញ្ចឹងអ្នកទាំងគ្នារៀន programming អាចនឹងយល់ពីការ reader file ចេញពី text file អញ្ចឹងយើងដាក់ new ហើយនឹង file reader ចឹងនៅខាងក្នុងនេះយើងមិនដាក់ path វាអញ្ចឹងឧទាហរណ៍ថាខ្ញុំដាក់ path home user deal អញ្ចឹងទៅ deal.txt .txt OK deal.txt អញ្ចឹងចង់ file .txt នេះតែអឺវានៅក្នុង PC ខ្ញុំវាអាចមានអត់មានអញ្ចឹងបានជា programming យូរទៅយើងទៅសេទៅវាចេញ error យើងឃើញ error អញ្ចឹងយើងមានអារម្មណ៍ថាហូជួប error ទៀតទៅមិនដឹងជាដោះស្រាយបែបម៉េចអញ្ចឹងអញ្ចឹងយើងវា recommend ឲ្យដើម្បី run file នឹងបានកុំឲ្យមាន code នឹង error យើងត្រូវ add តាមវាមកនេះឃើញ add throw នេះអញ្ចឹងន័យថាវាស្មើយើងទៅសេ try catch មានឬក៏មិនមានអញ្ចឹង OK អញ្ចឹងយើងអាចទៅមើល throw នឹងបានយើងអាច control មកដាក់មកចំ click មកដល់ throw នឹងជាប្រភេទអីគេអញ្ចឹងដល់ពេលយើងមើលមក throw នឹងវាជាប្រភេទ class ធម្មតាទេអញ្ចឹងយើងអាចហៅប្រើបានអញ្ចឹងយើងអាសាមើលអាប្រភេទពួកវាទៅសេហ្នឹងដល់ពេលយើងធ្វើយើងចេះច្រើនអញ្ចឹងនៅខាងក្នុងនេះសិតតែជា class ទេមែនតើអញ្ចឹង throw មកវា throw មកនេះ throwable មកវាចូលមួយណាវាយកមួយណាគ្រាន់ថាគេមានទ្រឹស្ដីរបស់គេទៅតទៅនឹងអា uncheck នេះមានន័យថាវា run time exception ណាដល់ពេល checking នេះមានន័យថា compile time មានតែពេលយើង run generate ឬក៏ run អីនៅក្នុង memory ម៉ាស៊ីនយើងចឹងចឹងដល់ពេលយើងដាក់ចឹងមកយើងអាច run file នឹងបានហើយអាច run file បានណា OK ចឹងដល់ពេលវា run មកជួប error នេះថាយើងអត់មានផងយើងអត់មានកូដនៅក្នុងនឹងទេវាគ្រាន់តែ throw អាច run បានតែធៀបពិតទៅវាបោះ message មកថាយើងអត់មានទេនេះវា point មកឲ្យយើងណាដល់ពេលយើងអត់ចង់ប្រើ throw នឹងទេអឺយើងត្រូវតែប្រើ try catch អញ្ចឹងប្រើ try catch យើងប្រើមិននេះ try OK try OK try catch ចឹងមកយើងខ្ញុំដាក់ file មិញ file មកហើយខ្ញុំដាក់ ex ចុះអាហ្នឹងអញ្ញាតវាទេយើងដាក់អីក៏បានដែរចឹងខ្ញុំ copy នេះចូលមក copy ខាងលើនេះអញ្ចឹងវាថាបើអត់មានទេវាឲ្យចូល message នេះអញ្ចឹងចូល message ហ្នឹងយើងត្រូវធ្វើម៉េចយើងយកយើងធ្វើចេះក៏បានដែរ system out ខ្ញុំដាក់ show message ទៅ OK ខ្ញុំដាក់មក message file អញ្ចឹងនេះប្រាប់ឲ្យយើងឃើញ message file OK ហើយខ្ញុំតមកខ្ញុំតដាក់ខ្ញុំបូកដាក់ ex នេះ .get message ពេលអញ្ចឹងយើងអាច run បានពេល run បានវានឹងចេញក្នុងនេះហ្នឹងវានឹងចេញអានេះមកវាថាគឺថា file ហ្នឹងវាអត់ឃើញទេ path ហ្នឹងអត់ឃើញទេនេះវាអត់ specific ទេមានន័យថាការសរសេររបស់យើងនឹងទៅពិតយើងចង់បាន path file ហ្នឹងហើយប៉ុន្តែវាយើងមិនច្បាស់ថា path ហ្នឹងវាត្រូវអត់នៅក្នុងសិនរបស់យើងទេអញ្ចឹងហើយបានជា programming វាបាក់ប្រហែលវាថាអាចរកឃើញនិងរកមិនឃើញអញ្ចឹងហើយបានវាឲ្យយើងបានវាចេញ error អញ្ចឹងមកឲ្យយើងវាអាចរកឃើញនិងរកមិនឃើញអញ្ចឹងវាឲ្យចេញ error បញ្ជាក់ឲ្យយើងដាក់ try catch អញ្ចឹងបើវីដេអូមុនលក្ខណៈកណនាវាអត់ស្គាល់នេះទេប៉ុន្តែយើងអាចដឹងពី logic វាមកដែរ30ចែកនឹង10វាចែករួចឯប៉ុន្តែបើករណីនេះវាអាចជា logic programming វាដឹងខ្លួនឯងវាថាឲ្យតែប្រភេទអញ្ចឹងយើងអាចស្មានបានយើងថាវាអាចមានវាអត់មានអញ្ចឹងហើយវា recommend ឲ្យដាក់ try catch ឬក៏ throw ឬស្អី។ យើងអត់ច្បាស់ថាវាមានអញ្ចឹង programming វាឆ្លាតដែរវាឲ្យយើងដាក់ដែរតែបើករណីយើងសរសេរនេះគឺយើងសរសេរអត់ខុសទេគឺយើងពិតជាចិត្តទៅចង់បាន file ហ្នឹងយកមក read អញ្ចឹងបែបបែបអញ្ចឹងមែនអញ្ចឹងអញ្ចឹងនេះជា small exercise មួយដែលឲ្យយើងយល់អំពី process នៃការសរសេរពេលខ្លះយើងឃើញ error យើងថា programming error តាមពិតវាមិនមែនទេគឺការសរសេររបស់យើងត្រូវហើយគ្រាន់ថាវាគេភាពត្រឹមត្រូវ accuracy នេះវាថាយើងអាចនឹងមិនមានឬក៏មានអញ្ចឹងអញ្ចឹងវាការពារយើងអញ្ចឹងគេឲ្យយើងហ្នឹងចេះប្រើពួកនេះតែបើករណីមួយទៀតថាយើងអត់ចាំទេយើងគិតថាពិបាកចាំចង់វាឲ្យចាប់ message វាចាប់មិនចាំយើងដាក់ធ្វើ exception មកកណាដាក់ធ្វើ exception នេះវាចាប់ហើយនឹងចូលអាមួយណាក៏បានដែរតែនេះ auto តាមម៉ាស៊ីនតាម programming វាបោះឲ្យទៅអញ្ចឹងវាឃើញទៅគ្នាទេមួយទៀតតើតើ error exception ហ្នឹងគឺវាមានតែប៉ុណ្ណេះទេប៉ុន្តែយើងចង់បាន error ប្រភេទ type ច្រើនយើងត្រូវតែរៀនចងវាអញ្ចឹងវីដេអូបន្ទាប់ខ្ញុំនឹងរៀនចងថាវាហ្នឹងវាទម្រង់ចាប់ super class ទៅយល់ពី class របស់ exception នេះទៅយល់ពី exception ក្នុង class នេះបានយើងអាចយកវាមកប្រើបានណានេះនៅក្នុង exception ហ្នឹងមានច្រើនណាមាន super class ធម្មតា super method ធម្មតាមាន overloading នេះអានេះគឺ overloading អ្នកទាំងអស់គ្នានេះការសេរបស់គេ overloading អូខេសុទ្ធ overloading យើងគេអាច extend ពី exception នេះហើយគេ custom class ខ្លួនឯងបាន។